ម៉ាឡេស៊ីចាប់អារម្មណ៍វិនិយោគសាងសង់ផ្ទះស្នាក់នៅមានតម្លៃសមរម្យនៅក្រុងត្បូងឃ្មុំឯកអគ្គរដ្ឋទូតម៉ាឡេស៊ីបានអះអាងថាអ្នកវិនិយោគរបស់ប្រទេសម៉ាឡេស៊ីក្រុមវិនិយោគអាចចលនាទ្រព្យដោយផ្ដោតលើលំនៅឋានតម្លៃមធ្យមនៅទីក្រុងនៃទីរួមខេត្តត្បូងឃ្មុំថ្មីក្នុងជំនួបជាមួយលោកបណ្ឌិតជៀមច័ន្ទសុភ័ណ្ឌអភិបាលខេត្តត្បូងឃ្មុំលោកអ៊ីដិនហាសានីប៊ីនហូហាស៊ីមឯកអគ្គរដ្ឋទូតប្រទេសម៉ាឡេស៊ីប្រចាំកម្ពុជានាព្រឹកថ្ងៃទី17ខែមិថុនាកន្លងមកបានឲ្យដឹងថាកម្ពុជាមានការអភិវឌ្ឍលើគ្រប់វិស័យនៅកម្ពុជាជាពិសេសខេត្តត្បូងឃ្មុំនិងថ្លែងអំណរគុណចំពោះរដ្ឋាភិបាលកម្ពុជាដែលតែងតែងយកចិត្តទុកដាក់ដល់ក្រុមហ៊ុនម៉ាឡេស៊ីដែលវិនិយោគនៅកម្ពុជាទាំងលើក្របខ័ណ្ឌកតិយុត្តនិងកិច្ចសម្រួលពាណិជ្ជកម្មជាពិសេសខេត្តត្បូងឃ្មុំក្នុងការជំរុញការនាំអង្ករទៅប្រទេសម៉ាឡេស៊ីលោកបានបន្តថាបច្ចុប្បន្នមានក្រុមហ៊ុនម៉ាឡេស៊ីជាច្រើនកំពុងប្រកបធុរកិច្ចនៅកម្ពុជាដោយរលូននិងមានវឌ្ឍនភាពគួរឲ្យកត់សម្គាល់ជាមួយគ្នានេះដែរមានក្រុមហ៊ុនម៉ាឡេស៊ីជាច្រើនបានសម្លឹងឃើញសក្តានុពលនិងឱកាសវិនិយោគនៅកម្ពុជាលោកបានបន្តថាយើងមានបំណងចង់វិនិយោគវិស័យហេដ្ឋារចនាសម្ព័ន្ធសំណង់លំនៅឋានដែលមានតម្លៃសមរម្យដែលជាគម្រោងកសាងផ្ទះស្នាក់នៅធ្វើសម្រាប់ប្រជាពលរដ្ឋក្នុងតម្លៃសមរម្យនិងប្រជាពលរដ្ឋក្រីក្រអាចមានលទ្ធភាពទិញស្នាក់នៅបានក្នុងជំនួបពិភាក្សានោះលោកបណ្ឌិតជៀមច័ន្ទសុភ័ណ្ឌអភិបាលខេត្តត្បូងឃ្មុំបានសម្ដែងនៅស្វាគមន៍យ៉ាងកក់ក្ដៅជូនចំពោះលោកអេឌិនហាសានីដែលចាប់អារម្មណ៍វិនិយោគលើទឹកដីខេត្តត្បូងឃ្មុំលោកបានថ្លែងថាកម្រិត GDP របស់ប្រជាពលរដ្ឋក្នុងខេត្តមានកំណើនគួរឲ្យកត់សម្គាល់បើប្រៀបធៀបជាមួយនឹង GDP ប្រជាពលរដ្ឋទូទាំងប្រទេសជាពិសេសស្ថានភាពទំហំពាណិជ្ជកម្មក្នុងខេត្តដែលផ្ដល់ឲ្យភាពងាយស្រួលច្រើនសម្រាប់ចរាចរណ៍ព្រោះខេត្តត្បូងឃ្មុំមានព្រំប្រទល់ជាប់ប្រទេសជិតខាងមានច្រកធំៗទៅដល់7ច្រកដែលធ្វើឲ្យកំណើនសេដ្ឋកិច្ចយ៉ាងឆាប់រហ័សលោកបានមានប្រសាសន៍ទៀតថាខេត្តត្បូងឃ្មុំសូមស្វាគមន៍ចំពោះការវិនិយោគលើទឹកដីខេត្តត្បូងឃ្មុំពីសំណាក់ក្រុមហ៊ុនវិនិយោគទុនម៉ាឡេស៊ីជាពិសេសលើការសាងសង់ផ្ទះស្នាក់នៅដែលមានតម្លៃសមរម្យសម្រាប់ប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈក្នុងខេត្ត